សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងនឹងមកស្វែងយល់ពីអត្ថកម្បាំងមួយដែលនៅជុំវិញខ្លួនយើងរាល់ថ្ងៃនោះគឺមេរៀន Probab តោះចាប់ផ្ដើមដំណើរផ្សងព្រេងរបស់យើងទាំងអស់គ្នា Okay តើបងប្អូនធ្លាប់ឆ្ងល់ទេពេលដែលយើងលេងល្បែងកម្សាន្តសិងសិងហេតុអ្វីបានជាលទ្ធផលខ្លះវាដូចជាងាយកើតឡើងជាងលទ្ធផលផ្សេងទៀត ហ្នឹងហើយឧទាហរណ៍ស្រួលយល់ជាងគេគឺពេលបោះគ្រាប់ឡុកឡាក់យើងចង់បានលេខ6ឡើងចង់តែបោះមិនងាយចេញសោះហេតុអីអាហ្នឹងហើយអត្ថាកំបាំងដែលយើងនឹងស្រាយវានៅថ្ងៃនេះដោយប្រើ probability Okay តែមុននឹងយើងអាចនេះអីបានយើងត្រូវតែស្គាល់ពាក្យកលឹះសំខាន់សំខាន់ពីរនេះសិនជឿខ្ញុំទៅបើបងប្អូនយល់ពាក្យពីរហ្នឹងគឺយល់មេរៀន Probab ពាក្យកណ្ដាលហើយ ពាក្យទី1គឺករណីអាចងាយងាយទេបងបងករណីអាចគឺមានន័យថាលទ្ធផលទាំងកោះគ្រប់យ៉ាងដែលអាចកើតឡើងបាន តោះមើលឧទាហរណ៍នេះទៅ ពាក្យថា banana បើយើងសួរថាមានករណីអាចប៉ុន្មានគឺយើងគ្រាន់តែរាប់អក្សរទាំងអស់ហ្នឹងទៅ B A N A N A ឃើញទេមាន6អក្សរអញ្ចឹងករណីអាចរបស់យើងគឺ6 តាឥឡូវពាក្យទី2គឺករណីស្របពាក្យនេះសំដៅលើលទ្ធផលដែលយើងចង់បានអាលទ្ធផលដែលយើងកំពុងតែសង្ឃឹមចង់ឲ្យវាកើតឡើងហ្នឹងឯង Okay ចាំពាក្យ banana មិញអត់តោះត្រឡប់ទៅវិញឧបមាថាឥឡូវលទ្ធផលដែលយើងចង់បានគឺអក្សរ A អញ្ចឹងយើងរាប់មើលក្នុងពាក្យ banana មានអក្សរ A ប៉ុន្មានគឺមាន3មែនទេហ្នឹងហើយអញ្ចឹងករណីស្របរបស់យើងគឺ3ងាយងាយ យ៉ាងម៉េចហើយបងប្អូនឥឡូវយើងស្គាល់ទាំងករណីអាចហើយនិងករណីស្របហើយនឹងមានន័យថាយើងមានគ្រឿងផ្សំគ្រប់គ្រាន់ហើយដើម្បីដោះសោអត្ថកម្បាំង Probab ហើយដោះសោនឹងគឺដោយប្រើរូបមន្តដ៏សាមញ្ញមួយ តោះនេះគឺជារូបមន្តវេទមន្តរបស់យន្ត probab គឺស្មើនឹងចំនួនករណីស្របយកទៅចែកនឹងចំនួនករណីអាចនិយាយឲ្យខ្លីទៅគឺយកអ្វីដែលយើងចង់បានទៅចែកនឹងអ្វីដែលអាចកើតឡើងទាំងអស់សាមញ្ញមែនទែន តោះយកមកគិតឧទាហរណ៍បណ្ណានឹងមិញណាករណីស្របគឺអក្សរ A មាន3មែនទេហើយករណីអាចអក្សរសរុបមាន6អញ្ចឹងយើងគ្រាន់តែយក3ទៅចែកនឹង6គឺស្មើ0.5បើគិតជាភាគរយវិញគឺ50%នឹងឯង Okay ទ្រឹស្ដីប៉ុណ្ណឹងបានហើយអ្វីដែលសប្បាយជាងគេគឺការយកវាមកប្រើក្នុងជីវិតពិតតោះយើងត្រឡប់ទៅដល់ស្រាយអាថ៌កំបាំងដែលយើងឆ្ងល់នៅដើមមេរៀនទាំងអស់គ្នា តោះឧទាហរណ៍ទី1បោះកាក់ស្រួលជាងគេពេលបងប្អូនបោះកាក់មួយតើឱកាសដែលវាចិនកន្ទុយមានប្រមាណភាគរយដែរ តោះគិតតាមរូបមន្តយើង ទី1រកករណីអាចសិនកាក់មួយមានមុខប៉ុន្មាន គឺមានមុខ2គឺក្បាលហើយនិងកន្ទុយអញ្ចឹងករណីអាចគឺ2ឥឡូវករណីស្របវិញ គឺអ្វីដែលយើងចង់បាន គឺកន្ទុយដែលមានតែមួយគត់អញ្ចឹងករណីស្របគឺ1 ឃើញទេងាយមែនទែនឥឡូវយើងគ្រាន់តែយកករណីស្របដែលស្មើ1ទៅចែកនឹងករណីអាចដែលស្មើ2ចម្លើយគឺ1/2ឬ50% Okay ឥឡូវដល់វគ្គសំខាន់ហើយគ្រាប់ឡុកឡាក់អាដែលយើងឆ្ងល់ពីដើមគេហ្នឹងណាតែយើងបោះគ្រាប់ឡុកឡាក់មួយ probability ដែលចេញលេខ4មានប៉ុន្មាន តោះគេទាំងអស់គ្នាគ្រាប់ឡុកឡាក់មាន6មុខលេខ1 2 3 4 5 6អញ្ចឹងករណីអាចសរុបគឺ6ហើយលេខ4មានប្រមាណមុខមានតែមួយមុខគត់អញ្ចឹងករណីស្របគឺ1 probab គឺ1លើ6ឃើញអត់នេះហើយមូលហេតុដែលយើងមានអារម្មណ៍ថាវាពិបាកចេញព្រោះឱកាសរបស់វាមានតែមួយគត់ក្នុងចំណោមលទ្ធភាពទាំង6 Okay ចំណុចនេះត្រូវតែប្រយ័ត្នខ្ញុំឃើញសិស្សភាគច្រើនច្រឡំត្រង់នឹងអញ្ចឹងបងប្អូនត្រូវផ្ទៀងផ្ទាត់ស្ដាប់ឲ្យច្បាស់ដើម្បីកុំឲ្យច្រឡំដូចគេ តោះសាក់លបងឆ្លើយសំណួរនេះលេងលេងៗបើយើងបោះកាក់2ក្នុងពេលតែមួយតើមានករណីអាចប៉ុន្មាន3ឬក៏4គិតឲ្យកៃសិនមនុស្សភាគច្រើនឆ្លើយថា3គឺមានក្បាលក្បាលកន្ទុយកន្ទុយហើយនិងក្បាលកន្ទុយតើបងប្អូនគិតអីចឹងដែរអត់ ចម្លើយដែលត្រឹមត្រូវគឺ4ករណីហេតុអីមើលតារាងនេះទៅកាក់ទី1កាក់ទី2ចេញក្បាល HH កាក់ទី2កាក់ទី1ចេញក្បាលកាក់ទី2ចេញកន្ទុយ HT កាក់ទី3កាក់ទី1ចេញកន្ទុយកាក់ទី2ចេញក្បាល TH ហើយករណីចុងក្រោយគឺកន្ទុយកន្ទុយ TT ឃើញភាពខុសគ្នាអត់ ចំណុចសំខាន់គឺត្រង់នេះការដែលកាក់ទី1ចេញក្បាលហើយកាក់ទី2ចេញកន្ទុយវាគឺជាករណីមួយផ្សេងពីការដែលកាក់ទី1ចេញកន្ទុយហើយកាក់ទី2ចេញក្បាលអញ្ចឹងត្រូវចាំឲ្យច្បាស់ណាក្នុង probability លំដាប់គឺពិតជាសំខាន់ណាស់ វ៉ាវល្អណាស់បងប្អូនឥឡូវបងប្អូនបានយល់ពីគោលការណ៍គ្រឹះហើយថែមទាំងដឹងពីចំណុចដែលត្រូវប្រយ័ត្នទៀតអញ្ចឹងដល់ពេលដែលបងប្អូនត្រូវសាក់លបងបញ្ចេញសមត្ថភាពដែលខ្លួនឯងហើយតោះ លំហាត់ទី1ស្រមៃថាមានថង់មួយក្នុងនឹងមានឃ្លីពណ៌ខ្មៅ4គ្រាប់ហើយនិងពណ៌ស2គ្រាប់សំណួរគឺតើប្របាបដែលបងប្អូនលួងដៃចូលទៅចាប់បានឃ្លីពណ៌ខ្មៅមានប៉ុន្មានគន្លឹះគឺកុំភេទរកករណីអាចសរុបគឺចំនួនឃ្លីទាំងអស់ក្នុងថង់នឹងសិនណា លំហាត់ទី2រៀងស្មុគស្មាញជាងមុនបន្តិចតែខ្ញុំជឿថាបងប្អូនធ្វើបានក្រុមហ៊ុនមួយមានបុគ្គលិកសរុប250នាក់ក្នុងនោះមាន50នាក់គាត់ជិះឡានមកធ្វើការសំណួរគឺតើប្របបើដែលយើងចៃដន្យរើបុគ្គលិកម្នាក់ហើយគាត់ធ្វើដំណើរដោយមធ្យោបាយផ្សេងក្រោយពីឡានមានប៉ុន្មានគិតឲ្យឌីៗណា ពិតជាល្អមែនតើខាងទេបងប្អូន probability មិនមែនគ្រាន់តែជាលេខក្នុងសៀវភៅទេវាជាឧបករណ៍ដ៏អស្ចារ្យមួយដែលជួយឲ្យយើងយល់ពីពិភពលោកជុំវិញខ្លួនហើយថែមទាំងអាចជួយយើងក្នុងការសម្រេចចិត្តរឿងផ្សេងៗក្នុងជីវិតប្រចាំថ្ងៃទៀតផងអញ្ចឹងកុំភ្លេចយកអ្វីដែលបានរៀនថ្ងៃនេះទៅធ្វើលំហាត់បន្ថែមទៀតណាហ្វឹកហាត់កាន់តែច្រើនកាន់តែយល់ច្បាស់អរគុណច្រើនជួបគ្នានៅមេរៀនក្រោយ។